បាទជម្រាបសួរនៅថ្ងៃនេះខ្ញុំនឹងពិភាក្សាចំពោះរឿងប្រភេទម្ជុលដែលយើងចាក់នៅលើថាសខ្មែររបស់យើងបាទប្រភេទម្ជុលដែលខ្ញុំបានស្រាវជ្រាវនេះគឺជាម្ជុលដែលផលិតដោយក្រុមហ៊ុន Sumiko ហើយនៅលើនេះយើងមានប្រភេទម្ជុលចំនួន2ប្រភេទដែលមានតម្លៃថ្លៃហើយនឹងជាប្រភេទម្ជុលដែលល្អបំផុតរបស់ក្រុមហ៊ុន Sumiko នៅក្នុងប្រភេទ Reference Series គឺ Sumiko Starling និង Sumiko Blackbird Sumiko Starling គឺមានតម្លៃ1800ដុល្លារហើយ Sumiko Blackbird គឺមានតម្លៃ1300ដុល្លារដោយសារតែប្រភេទម្ជុលទាំងពីរនេះផលិតឡើងក្នុងគុណភាពដំណាក់ថ្នាក់លេខ1និងលេខ2ដំណាក់ថ្នាក់លេខ1គឺមានន័យថាគឺម្ជុលជាប្រភេទ Micro Grid ឬក៏ Micro Line បានន័យថាគឺមានវាអាចមានសឹកដូចថាតូចណាបាទម្ជុលគឺតូចល្អិតមែនតើហើយវាអាចឈូសយកសម្លេងចម្រៀងបានលំអិតជាទីបំផុតជាងម្ជុលប្រភេទផ្សេងផ្សេងទៀតរួមទាំងប្រភេទ MC Electrical ឬក៏ MC បាទ Conical ឬក៏ Line Contact ហើយនឹងល្អបំផុតនៅក្នុងប្រភេទ MC ហើយចំណែកឯ Sumiko Blackbird វិញគឺជាប្រភេទបញ្ជូល line contact គឺជាប្រភេទបញ្ជូលទី2ល្អបំផុតដែលអាចយកចម្រៀងបាទខ្ញុំសូមបង្ហាញបាទយកចម្រៀងចេញពីថាសខ្មែរគឺបានលំអិតបន្ទាប់ពី starting អញ្ចឹងនៅក្នុងវីដេអូបន្ទាប់ទៀតនេះខ្ញុំនឹងធ្វើការបាទដំឡើងបញ្ជូលនេះទៅលើម៉ាស៊ីនចាក់ថាសរបស់យើងហើយខ្ញុំនឹងបញ្ចូលអំពីចម្រៀងដែលចេញ